តើចិនហ៊ានធ្វើសង្គ្រាមក្តៅជាមួយសហរដ្ឋអាមេរិកដែរទេបាទចង់ដឹងថាតើចិនហ៊ានប្រកាសសង្គ្រាមជាមួយសហរដ្ឋអាមេរិកដែរឬក៏អត់នោះបាទទាំងក្នុងបច្ចុប្បន្នឬក៏ទៅអនាគតបាទខ្ញុំសូមធ្វើបទអត្ថាធិប្បាយដូចតទៅនេះស្របពេលដែលសង្គ្រាមពាណិជ្ជកម្មបានកើតមានឡើងដោយសារតែសហរដ្ឋអាមេរិកបានបង្កើននូវពន្ធនាំចូលពីគ្រប់បណ្ដាប្រទេសភាពវឹកវរនិងក្តីបារម្ភក៏បានកើតមានឡើងសម្រាប់ពិភពលោកមួយនេះទាំងមូលមហាអំណាចចិនដែលត្រូវបានពិភពលោកដឹងថាជាគូប្រជែងដ៏ធំជាងគេរបស់សហរដ្ឋអាមេរិកនោះត្រូវបានសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចទី1របស់ពិភពលោកដំឡើងពន្ធខ្ពស់ជាងគេអាចនឹងកើនរហូតទៅដល់245%ដែលជាភាគរយដ៏ខ្ពស់បំផុតមិនអាចឲ្យមហាអំណាចចិនទទួលយកបានគោលនយោបាយរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំចំពោះមហាអំណាចចិនបែបនេះបាននាំមកនូវក្តីកង្វល់ចំពោះពិភពលោកហើយកំណត់យកមូលហេតុនៃការធ្វើសង្គ្រាមពាណិជ្ជកម្មនេះគឺជាដំណើរវិវត្តទៅរកការបង្កើតឲ្យមាននូវសង្គ្រាមលោកលើកទី3នៅក្នុងថ្ងៃអនាគតសំណួរសួរថាតើមហាអំណាចចិនហ៊ានធ្វើសង្គ្រាមក្តៅជាមួយសហរដ្ឋអាមេរិកដែលជាអ្នកដឹកនាំពិភពលោកនេះដែរទេចម្លើយគឺមហាអំណាចចិនដាច់ខាតមិនអាចយកខ្លួនទៅប្រឡូកជាមួយសង្គ្រាមលោកនោះឡើយតើហេតុអ្វីមានកត្តា3ធំដែលមហាអំណាចចិនត្រូវងាកចេញពីដំណើរឆ្ពោះទៅរកការបង្កើតសង្គ្រាមទី1បើយើងរំលឹកពីសាវតារបស់ប្រទេសចិនគឺជាប្រទេសដែលចាញ់ប្រៀបរុស្ស៊ីរាប់ចាប់តាំងពីសតវត្សទី15មកម្ល៉េះហើយក៏ជាប្រទេសដែលត្រូវបានរុស្ស៊ីនិងពួកអឺរ៉ុបខាងកើតកេងចំណេញលើផ្នែកជំនួយរហូតមកទីក្រុងហុងកុងប្រទេសចិនក៏ត្រូវបានចក្រភពអង់គ្លេសដាក់នៅអាណានិគមអស់រយៈពេល154ឆ្នាំដោយរាប់ចាប់តាំងពីឆ្នាំ1843បន្ទាប់ពីសន្ធិសញ្ញាណានជីងបានចូលជាធរមានរហូតដល់ឆ្នាំ1997លើសពីនេះទៅទៀតនោះជាភ័ព្វវាសនាមិនល្អនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2ពីឆ្នាំ1939ដល់ឆ្នាំ1945ជប៉ុនដែលជាប្រទេសមហាអំណាចនៅអាស៊ីនោះក៏បានដាក់នៅអាណានិគមលើប្រទេសចិនជំនួសចក្រភពអង់គ្លេសរាប់ចាប់តាំងពីឆ្នាំ1941ដល់ឆ្នាំ1945ជាឆ្នាំដែលប្រទេសជប៉ុនសុំចុះចាញ់សង្គ្រាមលោកលើកទី2បន្ទាប់ពីសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូលើកទី2នៅទីក្រុង Nagasaki គឺនៅថ្ងៃទី9ខែសីហាឆ្នាំ1945ហើយចក្រភពអង់គ្លេសក៏បានបន្តអាណានិគមលើកោះហុងកុងជាបន្តរហូតមកដល់ឆ្នាំ1997ទើបចក្រភពអង់គ្លេសបានដកអាណានិគមចេញពីប្រទេសចិនដោយគោរពតាមសន្ធិសញ្ញាណានជីងក្រោយសង្គ្រាមលោកលើកទី2ប្រទេសចិនបានខិតខំកសាងសង្គមជាតិរបស់ខ្លួនទាំងផ្នែកវប្បធម៌និងសង្គមធម៌រហូតក្លាយទៅជាអរិយប្រទេសមានឈ្មោះថាជាមហាអំណាចនៅអាស៊ីការផ្លាស់ប្ដូរមុខមាត់ថ្មីរបស់ចិននៅលើឆាកអន្តរជាតិគឺជាមោទនភាពដ៏អស្ចារ្យរបស់មហាអំណាចចិនដែលពុំធ្លាប់ទទួលបានពីមុនមកប៉ុន្តែទម្រាំមានថ្ងៃនេះប្រទេសចិនបានឆ្លងកាត់នូវភាពល្វីងជូរចត់និងភាពអត់ធ្មត់យ៉ាងច្រើននៅក្នុងដំណាក់កាលប្រវត្តិសាស្ត្រដូច្នេះពុំមានហេតុផលអ្វីដែលតម្រូវឲ្យមហាអំណាចចិនខ្វះការអត់ធ្មត់ចំពោះគោលនយោបាយដំឡើងពន្ធរបស់សហរដ្ឋអាមេរិករហូតឈានឆ្ពោះទៅដល់ការដំឡើងសាច់ដុំញញធ្មេញដាក់សហរដ្ឋអាមេរិកដែលជាមូលហេតុនាំឲ្យមានសង្គ្រាមនោះឡើយចិនគឺជាជនជាតិដែលមានភាពវៃឆ្លាតនៅក្នុងការធ្វើជំនួញចិនត្រូវតែមានមធ្យោបាយដោះស្រាយនៅវិបត្តិពាណិជ្ជកម្មមួយនេះដោយពុំចាំបាច់ត្រូវដោះស្រាយដោយការធ្វើសង្គ្រាមនៅក្នុងការគិតរបស់ចិនបានត្រឹមតែធ្វើឲ្យសហរដ្ឋអាមេរិកនិងពួកអឺរ៉ុបញញើតខ្លួននោះគឺជាជោគជ័យដ៏ធំបំផុតសម្រាប់ជាតិមួយដែលធ្លាប់ចាញ់ប្រៀបនិងស្ថិតនៅក្រោមអាណានិគមរបស់បរទេសដល់ទៅពេលនោះកត្តាទី2មហាអំណាចចិនពុំមែនជាប្រទេសដែលបានចូលប្រឡូកយ៉ាងសកម្មនៅក្នុងសង្គ្រាមលោកលើកទី1និងសង្គ្រាមលោកលើកទី2ដោយបណ្ដាប្រទេសនៅអឺរ៉ុបនិងសហរដ្ឋអាមេរិកនោះឡើយដូច្នេះបើធ្វើសង្គ្រាមគឺពិតជាពុំអាចទៅរួចនោះទេពីព្រោះមហាអំណាចចិនខ្វះបទពិសោធន៍នៅក្នុងការដឹកនាំទ័ព
និងការប្រើប្រាស់សពាវុធឲ្យបានចំគោលដៅទីតាំងភូមិសាស្ត្ររបស់សត្រូវបើធ្វើសង្គ្រាមចាញ់ប្រទេសចិនដែលមានទឹកដីធំទូលំទូលាយប្រជាជនច្រើនដល់ពេលនោះប្រជាជនអាចនឹងមានការបោះបោរបង្កើតជារដ្ឋតូចៗលែងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសចិនព្រោះប្រជាជនចិនមិនអាចរស់នៅក្នុងរបបកុម្មុយនីសតទៅទៀតបាននោះឡើយបើមានការបែកបាក់ទៅជារដ្ឋតូចៗហើយនោះគឺមិនងាយនឹងបង្រួបបង្រួមវិញបានទេជាក់ស្ដែងដូចជាកោះហុងកុងបន្ទាប់ពីទទួលបាននៅឯករាជ្យពីចក្រភពអង់គ្លេសរួចមកហុងកុងមិនព្រមស្ថិតនៅក្រោមការគ្រប់គ្រងរបស់ចិនតទៅទៀតនោះឡើយកត្តាទី3គឺជាកត្តាចិត្តសាស្ត្រនិងជាតិសាសន៍ប្រសិនបើមហាអំណាចចិនប្រកាសសង្គ្រាមជាមួយសហរដ្ឋអាមេរិកនោះបណ្ដាប្រទេសនៅអឺរ៉ុបភាគច្រើននឹងរួមដៃគ្នាជាមួយសហរដ្ឋអាមេរិកប្រយុទ្ធជាមួយនឹងមហាអំណាចចិនព្រោះបណ្ដាប្រទេសអឺរ៉ុបទាំងនោះនឹងមិនអនុញ្ញាតឲ្យជនជាតិអាស៊ីដែលជាជនជាតិធ្លាប់មានប្រវត្តិអរិយធម៌តូចទាបជាងខ្លួននោះបានក្លាយទៅជាម្ចាស់ផែនដីនិងគ្រប់គ្រងផែនដីមួយនេះបាននោះឡើយដូច្នេះសហរដ្ឋអាមេរិកនៅតែជាប្រទេសដែលមានប្រៀបជាងគេនៅក្នុងការគ្រប់គ្រងផែនដីនេះជាបន្តបាទនេះគឺជាការវិភាគរបស់ខ្ញុំទៅលើចិត្តសាស្ត្ររបស់អ្នកដឹកនាំនៅក្នុងប្រទេសចិនតាក់ទងជាមួយនឹងសង្គ្រាមពាណិជ្ជកម្មថាតើចិនយកមូលហេតុនៃការដំឡើងពន្ធរបស់សហរដ្ឋអាមេរិកធ្វើជាបញ្ហាបង្កឲ្យមានភាពល្អក់កករវាងចិនសហរដ្ឋអាមេរិកឈានទៅរកការបង្កើតសង្គ្រាមលោកលើកទី3ឬក៏អត់នោះបាទដោយសារតែមានកត្តាសំខាន់មួយចំនួនដូចបានរៀបរាប់ខាងលើនេះហើយគឺបានឲ្យយើងមើលឃើញថាវាមិនមានផលចំណេញអ្វីទៅដល់ប្រទេសចិនបាទកាលដែលត្រូវធ្វើសង្គ្រាមជាមួយសហរដ្ឋអាមេរិកមិនថាតែនៅក្នុងបច្ចុប្បន្នកាលនេះនិងទៅថ្ងៃខាងមុខបាទពីព្រោះចិនតម្រាំតែមានថ្ងៃនេះគឺឆ្លងកាត់នៅការតស៊ូយ៉ាងច្រើនជោគជាំបាទបទពិសោធន៍នៅក្នុងការដឹកនាំប្រកបដោយភាពរវិញជូរចត់ស្ថិតនៅក្រោមអាណានិគមរបស់បរទេសគឺអង់គ្លេសនិងជប៉ុនដូច្នេះទម្រាំតែទទួលបាននៅកិត្តិយសកេរ្តិ៍ឈ្មោះមុខមាត់និងខ្លាយទៅជាប្រទេសដែលពិភពលោកមានការខ្លាចរអានិងភាពរីកចម្រើនរបស់ខ្លួននោះចិនមិនអាចបង្កើតសង្គ្រាមបំផ្លាញផែនដីនេះបាទគឺប្រៀបដូចជាបំផ្លាញនៅសមិទ្ធផលរបស់ខ្លួនយ៉ាងដូចនេះដែរដូច្នេះគឺមិនថាតែក្នុងបច្ចុប្បន្នកាលឬក៏ទៅថ្ងៃអនាគតចិននឹងបញ្ជាឲ្យបានអំពីទំនាស់ដែលឈានទៅរកការបង្កើតឲ្យមានសង្គ្រាមលោកលើកទី3នេះបាទសូមអរគុណចំពោះទៅដល់ប្រិយមិត្តទាំងឡាយដែលបានតាមដានស្ដាប់នៃការអធិប្បាយរបស់ខ្ញុំតាក់ទងជាមួយនឹងប្រធានបទខាងលើសូមគោរពជូនពរទៅដល់ប្រិយមិត្តទាំងឡាយជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទប្រសិនបើមានការបកស្រាយទៅមានការខុសទាស់អធ្យាស្រ័យរបស់ប្រិយមិត្តសូមខន្តីអភ័យទោសបាទនេះគ្រាន់តែជាទស្សនៈមួយជ្រុងតូចរបស់ខ្ញុំប៉ុណ្ណោះបាទនៅមានអស់លោកបាទដែលជាអ្នកដែលមានចំណេះជំនាញជ្រៅជ្រះទៅលើបញ្ហានេះបាទជាងខ្ញុំច្រើនឆ្ងាយបើគ្រាន់តែលោកពុនបានយកមកធ្វើការបង្ហាញនៅក្នុងបណ្ដាញសង្គមនេះបាទ